សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីប្រវត្តិសាស្ត្រល្បីៗនៅថ្ងៃនេះថ្ងៃសុក្រទី30ខែឧសភាឆ្នាំ2025ម៉ោង 8:16 នាទីយប់នៅតំបន់បូក07ថ្ងៃនេះយើងនឹងដឹងពីប្រវត្តិសាស្ត្រដ៏សំខាន់មួយនៅលើពិភពលោកគឺសង្គ្រាមលោកលើកទី2ដែលជាហេតុការណ៍ដ៏ធំបំផុតនៅសតវត្សទី20តើសង្គ្រាមនេះកើតឡើងដោយរបៀបណាហើយវាប៉ះពាល់យើងយ៉ាងណាសូមសរតាក់បន្តទៀតហើយញញឹមជាមួយយើងមូលហេតុនៃសង្គ្រាមលោកលើកទី2សង្គ្រាមលោកលើកទី2ដែលបានចាប់ផតើមកនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1939នៅពេលដែលអាល្លឺម៉ង់និងផទូឡូផតាចរខ្លួនដឹកនាំដោយ Adolf Hitler បានឈ្លានពានប្រទេសប៉ូឡូញមានមូលហេតុច្រើនមូលហេតុសំខាន់បំផុតគឺការបរាជ័យនៃសន្តិភាពក្រោយសង្គ្រាមលោកលើកទី1ដែលផតឡូនៅសន្ធិសុនញូ Versailles ឆ្នាំ1919ដែលបានធ្វើឲ្យអាល្លឺម៉ង់ខកខាននិងថ្លៃសង្គ្រោះខ្ពស់ហើយក៏មានការលូតលាស់នៃចលនាផតាចរខ្លួននៅអឺរ៉ុបជាពិសេសនៅអាល្លឺម៉ង់អ៊ីតាលីនិងជប៉ុនដែលបានស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួននិងទឹកដីថ្មីការធ្លាក់ចុះនៃសេដ្ឋកិច្ចលោកក្នុងឆ្នាំ1929ក៏បានបន្ថែមភាពតានតឹងដែលធ្វើឲ្យប្រទេសខ្លះប្រើប្រាស់សង្គ្រាមជាដំណោះស្រាយលើសពីនេះគោលនយោបាយការពារសន្តិភាព Appeasement របស់ប្រទេសដូចជាអង់គ្លេសនិងបារាំងបានឲ្យឱកាសដល់លោក Hitler ដើម្បីពង្រីកអំណាចរបស់គាត់ព្រឹត្តិការណ៍សំខាន់សង្គ្រាមនេះបានរាតត្បាតទូទាំងពិភពលោកដោយមានព្រឹត្តិការណ៍ធំៗជាច្រើនក្រោយការឈ្លានពានប៉ូឡូញអង់គ្លេសនិងបារាំងបានប្រកាសសង្គ្រាមជាមួយអាល្លឺម៉ង់នៅថ្ងៃទី3ខែកញ្ញានៅឆ្នាំលឺម៉ង់បានបើកប្រតិបត្តិការវាយលុកលើប្រទេសអឺរ៉ុបផ្សេងទៀតដូចជាបារាំងនៅខែមិថុនាដែលនាំឲ្យបារាំង Surrender នៅឆ្នាំ1941ព្រឹត្តិការណ៍ធំបំផុតគឺការវាយប្រហារណូ Pearl Harbor ដោយជប៉ុននៅថ្ងៃទី7ខែធ្នូដែលធ្វើឲ្យសហរដ្ឋអាមេរិកចូលរួមសង្គ្រាមបន្ទាប់មកសហរដ្ឋអាមេរិកបានបើកប្រតិបត្តិការធំៗដូចជាការវាយលុក D-Day នៅឆ្នេរណូ Normandy នៅថ្ងៃទី6ខែមិថុនាឆ្នាំ1944ដែលជាការបញ្ចូលផ្នែកខាងលិចរបស់អឺរ៉ុបការបញ្ចប់សង្គ្រាមបានបញ្ចប់នៅឆ្នាំ1945ដោយមានព្រឹត្តិការណ៍សំខាន់ពីរយ៉ាងនៅថ្ងៃទី30ខែមេសាលោក Hitler បានសម្រេចចិត្តប្រព្រឹត្តអត្តឃាតកម្ម Berlin បន្ទាប់ពីឃើញថាអាល្លឺម៉ង់ចាញ់ចេញបន្ទាប់មកនៅថ្ងៃទី8ខែឧសភាអាល្លឺម៉ង់បានចុះហត្ថលេខាលើការព្រមព្រៀង Surrender ដែលត្រូវបានគេហៅថា V-Day Victory in Europe Day នៅផ្នែកអាស៊ីសង្គ្រាមបានបញ្ចប់នៅថ្ងៃទី2ខែកញ្ញាឆ្នាំ1945បន្ទាប់ពីសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកនុយក្លេអ៊ែរណូ Hiroshima និង Nagasaki នៅថ្ងៃទី6និង9ខែសីហាដែលធ្វើឲ្យជប៉ុន Surrender នឹងបញ្ចប់សង្គ្រាមលោកលើកទី2ទាំងស្រុងផលវិបាកនៃសង្គ្រាមនេះបានបណ្ដាលឲ្យមានការបាត់បង់ជីវិតជាង85លាននាក់ដែលស្មើនឹង 3% នៃប្រជាជនលោកនៅពេលនោះប្រទេសដូចជាសូវៀតនិងចិនបានរងផលប៉ះពាល់ខ្លាំងបំផុតជាមួយនឹងការបាត់បង់ជីវិតជាង20លាននាក់ក្នុងមួយប្រទេសលើសពីនេះហេដ្ឋារចនាសម្ព័ន្ធនៅទូទាំងអឺរ៉ុបនិងអាស៊ីត្រូវបានបំផ្លាញខ្លាំងដែលធ្វើឲ្យសេដ្ឋកិច្ចជាតិធ្លាក់ចុះយ៉ាងខ្លាំងផលប៉ះពាល់យូរអង្វរសង្គ្រាមនេះបានផ្លាស់ប្ដូរទៅរកពិភពលោកយ៉ាងច្រើនសហរដ្ឋអាមេរិកនិងសូវៀតបានក្លាយជាមហាអំណាចថ្មីដែលនាំឲ្យមានសង្គ្រាមត្រជាក់នៅក្រោយនេះការបង្កើតអង្គការសហប្រជាជាតិ UN នៅឆ្នាំ1945ក៏ជាលទ្ធផលមួយដើម្បីជួយឲ្យមានសន្តិភាពសកលលើសពីនេះការប្រើប្រាស់គ្រាប់បែកនុយក្លេអ៊ែរបានបើកផ្លូវឲ្យមានការប្រណាំងអាវុធដែលនៅតែមានឥទ្ធិពលរហូតមកដល់សព្វថ្ងៃការវិភាគសង្គមនិងសេដ្ឋកិច្ចសង្គ្រាមនេះបានផ្លាស់ប្ដូរទៅរកសង្គមយ៉ាងខ្លាំងស្ត្រីបានចូលរួមក្នុងកម្មករនិងការផលិតអាវុធដែលបានផ្លាស់ប្ដូរទៅរកតួនាទីភេទនៅក្នុងសង្គមនៅក្នុងសេដ្ឋកិច្ចសហរដ្ឋអាមេរិកបានក្លាយជាសេដ្ឋកិច្ចធំបំផុតនៅលើពិភពលោកដោយផលិតផលក្នុងស្រុកសរុប GDP របស់ខ្លួនឡើងខ្ពស់បំផុតសេចក្តីសន្និដ្ឋានសង្គ្រាមលោកលើកទី2គឺជាប្រវត្តិសាស្ត្រដ៏សំខាន់ដែលបានផ្លាស់ប្ដូរទៅរកពិភពលោក
ពីមូលហេតុព្រឹត្តិការណ៍រហូតដល់ផលវិបាកវាបានរំលឹកយើងអំពីសារៈសំខាន់នៃសន្តិភាព សូមតាមដានជាមួយយើងសម្រាប់ប្រវត្តិសាស្ត្រល្បីៗផ្សេងទៀត ជួបគ្នាវិញនៅកម្មវិធីក្រោយ ជម្រាបលា